ជាសាសនាជ្រុលមនុស្សនៅកេនយ៉ាជាង300នាក់បានស្លាប់ដោយសារការបងអត់អាហារខ្លួនឯងប្រិមត្តទរទេសនិកជនជាទីមេត្រីចំនួនអ្នកស្លាប់ដោយសារការបងអត់អាហារនៅប្រទេសកេនយ៉ាបានកើនឡើងលើសពី300នាក់កាលពីថ្ងៃអង្គារទី13ខែមិថុនាបន្ទាប់ពីអញ្ញាធរឃើញសាកសពបន្តែមទៀតក្នុងក្រុងព្រៃដែលជាសពនិតកម្មតាក់តងទៅនឹងការគោរពសាសនាដ៏អាក្រក់បំផុត ក្នុងប្រវត្តិសាស្ត្រនាពេលថ្មីថ្មីនេះអាញាថ៉៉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  នៅក្នុងប្រៃសាការហូឡានៅភៀអាខ ਨੇ របស់ប្រទេសមន្ត្រីក្នុងតំបន់លោកស្រីរੋដាអូនីយ៉ាន់ចាបានអះអាងថាមនុស្សជាង600នាក់នៅតែត្រូវបានគេរាយការថាកំពុងបាត់ខ្លួនមិនត្រឹមតែប៉ុណ្ណោះក្រុមអ្នកស៊ើបអង្កេតការពីសប្តាហ៍មុនបានពង្រីកការស្វែងរកជំងឺរបស់ពួកគេដើម្បីគ្រប់ដំដប់ដំបានឲ្យកាន់តែទូលំទូលាយដើម្បីព្យាយាមស្វែងរកចំនួនជនរងគ្រោះបន្ថែមទៀតប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយការថាអ្នកដើរតាមគ្រូគងវិលដែលត្រូវបានគេជួយសង្គ្រោះ ប្រហែល65អ្នកត្រូវបានចោទប្រកាន់ពីបទពន្ធប៉ងធ្វើអតិខិតកាលពីថ្ងៃច័ន្ទទី12ខែមិថុនាបន្ទាប់ពីពួកគេបានប៉ះដេស៉ែតមិនព្រមទទួលទានអាហារចន្លោះពីថ្ងៃទី6មិថុនាដល់ថ្ងៃទី10ខែមិថុនាអំឡុងពេលស្នាក់នៅក្នុងមជ្ឈមណ្ឌលសង្គ្រោះតែកតិនទៅនឹងការគ្រប់ដងงប់ងុលនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកគីដារេគីនឌីគីបានសម្ដែងការព្រួយបារម្ភជាខ្លាំងកាលពីខែមុនថាអ្នកដើរតាមលោក Mackensey ដែលត្រូវបានជួយសង្គ្រោះមួយចំន នួនបានបដិសេធមិនបរិភោគអាហារខណៈមានម្នាក់ក្នុងចំណោមពួកគេបានស្លាប់សូមរំលឹកថាលោក Mackensie បានប្រកល់ខ្លួនទៅប៉ូលីសក្នុងខែមេសាហើយត្រូវបានបដិសេធមិននៅក្រោមគុំកាលពីខែមុនលោកត្រូវបានចាប់ខ្លួនដោយសង្ស័យថាបានសម្លាប់កុមារពីរនាក់ដោយការបំអត់អាហារនិងផ្ទុបដង្ហើមកាលពីដើមឆ្នាំនេះប៉ុន្តែលោកត្រូវបានដោះលែងជាបន្តបន្ទាប់ទូរទស្សន៍នេតកជន គ្រូគង្គវៀលនេះបានជាកថាថ្ងៃបញ្ចប់នៃពិភពលោកចន្លោះពីខែសីហាដល់ថ្ងៃទី15ខែមីនា